ដំឡូងដែលមានដុះលូតលាស់យ៉ាងសម្បូរបែបនៅក្នុងប្រទេសកម្ពុជាដំឡូងដែលជាអាហាររបស់ជនក្រីក្រកសិករនៅតាមជនបទដំឡូងដែលមានច្រើនពណ៌សក្រហមលឿងស្វាយឃើញពណ៌ធ្វើឲ្យគេគិតដល់បន្លែការ៉ុតមានឈ្មោះនិងមានសាច់ដូចដំឡូងបារាំងតែដំឡូងខ្មែរឬក៏ដំឡូងជ្វាមិនថិតនៅក្នុងចង្កោមគ្រួសារតែមួយជាមួយនឹងដំឡូងបារាំងឡើយមិនត្រឹមតែមានរសជាតិឆ្ងាញ់ដំឡូងដែលជាមើមរុក្ខជាតិ ជួនត្រូវបានគេចាត់ទុកថាជាពពួកម្សៅដូចជាពពួកក្រុមសំដាយឬក៏ជួនជាបន្លែពីព្រោះសម្បូរជាតិអាមីដុងនិងសរសៃមានអត្ថប្រយោជន៍ចំពោះសុខភាពច្រើនណាស់គុណប្រយោជន៍នេះត្រូវបានគេបញ្ជាក់ដោយការសិក្សាបែបវិទ្យាសាស្ត្រមិនមែនគ្រាន់តែជាជំនឿឬក៏ដោយមានការចំណាំតៗគ្នាទេខាងក្រោមនេះជាមូលហេតុដែលលោកអ្នកគួរជ្រើសរើសបរិភោគដំឡូងជាបឋមប្រសិនបើគេវិភាគលម្អិត មើលកម្រិតនៃសារធាតុចិញ្ចឹមរបស់ដំឡូងគេសង្កេតឃើញថាដំឡូងសម្បូរទៅដោយវីតាមីនអខ្ពស់ណាស់វីតាមីនសេនិងវីតាមីនបេស៊ីសបេ2បេ3ក៏មានច្រើនដែរតែមិនច្រើនស្មើនឹងវីតាមីនអបើមានវីតាមីនអច្រើនមានន័យថាដំឡូងអាចជួយការពារលើកដំកើងសុខភាពភ្នែកនិងសមត្ថភាពមើលរបស់ចក្ខុវាមិនមែនជាការកម្រទេដែលមនុស្សជាច្រើនមានបញ្ហាភ្នែកមើលមិនឃើញដោយសារតែខ្វះវីតាមីនអនោះ ដំឡូងគឺជាប្រភពផ្តល់សារធាតុរ៉ែស្ពាន់ធ័រម៉ង់កាណែសកាល់ស្យូមដែកអ៊ីយ៉ូតម៉ាញ៉េស្យូមឬក៏ផូស្វ័រពូលគឺដំឡូងជាបណ្ដុំនៃសារធាតុអង់ទីអុកស៊ីដង់ដែលមានសន្ទុះជាតិស្ករទាបមធ្យមដំឡូងផ្តល់ជាតិប្រូតេអ៊ីនទាបជាងមធ្យមភាពនៃគ្រប់បន្លែទាំងអស់ក្នុង 100 ក្រាមដំឡូងផ្តល់ថាមពលខ្សែ86កាឡូរីហើយជាងនេះទៅទៀតសមាសធាតុបន្សំនៃដំឡូង មានចិត្ត7%គឺជាចិត្តនៅចំពោះមុខសមាសភាពដ៏គួរឲ្យចាប់អារម្មណ៍យ៉ាងដូចនេះទើបអ្នកវិទ្យាសាស្ត្រផ្ដោតការសិក្សាដើម្បីស្វែងយល់អំពីអត្ថប្រយោជន៍នៃដំឡូងចំពោះសុខភាពទី1ដំឡូងនិងអំណាចប្រឆាំងនិងជំងឺមហារីកមានការសិក្សាជាច្រើនបានភ្ជាប់ចំណងរវាងការទទួលទានរបបអាហារសម្បូរទៅដោយបន្លែនិងដំឡូងជ្វាទៅនឹងការកាត់បន្ថយគ្រោះកាចជំងឺមហារីកប្រូស្តាត ท้องประมาทดำรองโน้มพร้อมแจ้งมหาริศดอนรบสตรีมุนเปลออรดเดอร์รีไอสลักดำลงตุ่มน้องจีอาช่วยกาเปียกลมออยเมียนครุกการจุงือมหาริศสุดจีตุเตอร์นึ่งมวยเพียทมในครุษณะการจุงือมหาริศคือมันดานหมกปีเก้าสิการบอยยืงร้องประตกรรมหรืออันเยียเปียสมัญชาจะเฉยจับให้ดิฉันหายบัตรจีครูเป็ดจุ่มเนียงแต่งแต่แนนนอมเอาจนครุบรุก បរិភោគអាហារជាបន្លែនិងផ្លែឈើដែលមានសារធាតុអង់ទីអុកស៊ីដង់ប្រឆាំងនឹងការធូរប្រកម្មដល់ខ្ពស់ហើយនៅក្នុងនោះបំឡងក៏មានឈ្មោះជាប់នឹងគេមួយដែរជាងនេះទៅទៀតដំឡូងមានសមត្ថភាពជួយពន្យឺតភាពចាស់ជរានៃកោសិកាដូច្នេះវាក៏អាចជួយកាត់បន្ថយហានិភ័យនាំឲ្យកើតជំងឺមហារីកបង្កឡើងដោយភាពចាស់ទ្រុឌទ្រោមនៃកោសិកា ដំឡូងអាចការពារបេះដូងនិងជួយថ្លើមតើដំឡូងជួយការពារបេះដូងយ៉ាងដូចម្តេចដោយសារតែសមាសធាតុជាធម្មជាតិមាននៅក្នុងមើមដំឡូងដែលកម្រិតប្រតិកម្មអុកស៊ីតមានន័យថាដំឡូងអាចមានសមត្ថភាពកាត់បន្ថយគ្រោះកាចជំងឺសរសៃឈាមបេះដូងដំឡូងពណ៌ស្វាយទំនងជាមានសមត្ថភាពខ្ពស់ជាងគេជាពិសេសក្នុងការទប់ស្កាត់កុំឲ្យមានការអុកដុំឈាមនៅលើផ្ទាំងសរសៃឈាម ហើយស្លឹកដំឡូងមានប្រសិទ្ធភាពខាងការការពារផ្ទៃនៃសរសៃឈាមតូចៗទៀតការសិក្សានៅលើសត្វបានបង្ហាញអំពីសមត្ថភាពការពារថ្លើមរបស់ដំឡូងតែចំពោះមនុស្សដំឡូងទំនងជាអាចត្រឹមកាត់បន្ថយគ្រោះរលាកថ្លើមនិងកាត់បន្ថយអត្រាអង់ស៊ីមថ្លើមដែលជាភ្នាក់ងារបង្កជំងឺនៅនឹងថ្លើមចំពោះគុណប្រយោជន៍ដែលវិទ្យាសាស្ត្រមិនទាន់បានបញ្ជាក់វិញគេសង្កេតឃើញថា បើតាមការសិក្សាមួយចំនួនដំឡូងទំនងជាអាចជួយចាត់ចែងអត្រាជាតិស្ករនៅក្នុងឈាមរបស់អ្នកកើតជំងឺទឹកនោមផ្អែមដោយសារតែដំឡូងមានជាតិសរសៃច្រើននិងសន្ទុះជាតិស្ករទាបគឺការបញ្ជ្រាបជាតិស្ករមានលក្ខណៈយឺតៗខ្លាំងហើយជាពិសេសទៅទៀតដំឡូងជាអាចជួយពន្យឺតភាពចាស់ជរានៃខួរក្បាលបើតាមអ្នកស្រាវជ្រាវក្រុមនេះដំឡូងអាចទៅជួយខួរក្បាលមនុស្សដោយទៅភ្ញួយកោសិកាផ្នែកយល់ដឹងនិងការចងចាំក៏ប៉ុន្តែជាថ្មីម្ដងទៀត
ដែលមានគុណប្រយោជន៍នេះនឹងមិនទាន់មានការបញ្ជាក់នៅឡើយទៅលើរូបមនុស្សនិងជាពិសេសទៅលើអ្នកដែលមានជំងឺទឹកនោមផ្អែមនៅឡើយទេ ដំឡូងជាអាហារដ៏ល្អជាប្រភពធម្មពលផ្ដល់វីតាមីនផ្ដល់ជាតិរ៉ែជាអាហារដែលមានកម្រិតសារធាតុចិញ្ចឹមខ្ពស់ជួយការពារគ្រោះមានបញ្ហាសរសៃឈាមបេះដូងកាត់បន្ថយការរលាកនិងការបង្ករោគជំនួយផ្នែកឲ្យភ្លឺស្រួលនៅពេលយប់ឬក៏ជួយខួរក្បាលក៏ប៉ុន្តែដើម្បីអាចទាញយកប្រយោជន៍ទាំងអស់នេះបានពីដំឡូងគេត្រូវចេះជ្រើសរើសប្រភេទនៃដំឡូង សូមចងចាំថាដំឡូងមានពណ៌កាន់តែដុតកាន់តែមានគុណភាពសុខភាពខ្ពស់នៅក្នុងដំណោមដំឡូងសាច់ពណ៌សពណ៌ទឹកក្រូចពណ៌ក្រហមព្រឿងៗគឺពណ៌ស្វាយដែលមានផ្ទុកអាហាររូបត្ថម្ភខ្ពស់ជាងគេហើយកាន់តែប្រសើរជាងនេះទៅទៀតគឺការទទួលទានទាំងសម្បកតែម្ដងដែលមានផ្ទុកនិងសម្បកខ្លាំងទៅដោយពពួកវីតាមីនប្រភេទ B ត្រូវបានគេចាត់ទុកជាអាហារដ៏ប្រពៃសម្រាប់អ្នកចង់ធ្វើរបបអាហារមិនចង់ឡើងទម្ងន់លោកអ្នកអាចទទួលទានជាម្ហូបប្រៃជាបង្អែមជាអាហារសម្រន់ឬក្នុងទម្រង់ជំនួសដំឡូងបារាំងក៏បានក៏ប៉ុន្តែដើម្បីទាញយកផលប្រយោជន៍ផ្នែកសុខភាពឲ្យបានកាន់តែពេញលេញគួរប្រុងប្រយ័ត្នមួយបន្ថែមទៀតគឺវិធីចម្អិនសូមជ្រើសរើសការចម្អិនដំឡូងដោយចំហុយដោយស្ងោរដោយដុត ឬក៏ដោយវិធីចម្អិនផ្សេងណាទៀតក៏បានលើកលែងតែការចៀនឬក៏ការបណ្ដោបងខ្លាញ់ទើបអាចរក្សាគុណភាពផ្នែកអាហាររូបត្ថម្ភរបស់ដំឡូងបានយ៉ាងខ្ពស់គូប្រុងប្រយ័ត្នមួយទៀតគឺសូមកុំចម្អិនដំឡូងឲ្យឆ្អិនខ្លាំងពេកពីព្រោះដូចជាបន្លែដូចជាគ្រាប់ធញ្ញជាតិឬក៏អាហារធ្វើពីម្សៅអង្ករម្សៅពោតការចម្អិនយូរអាចធ្វើឲ្យបាត់បង់សារធាតុចិញ្ចឹមនិងឡើងជាតិស្ករខ្ពស់ ជាចុងក្រោយតាក់ទងនឹងការទាញប្រយោជន៍ផ្នែកវីតាមីនពីមើមដំឡូងវិញយើងត្រូវចងចាំថាវីតាមីន A អាចបញ្ជ្រាបចូលទៅក្នុងសរីរាង្គកាយបានកាន់តែល្អប្រសិនបើយើងទទួលទានវាដោយលាយជាមួយនឹងប្រេងដូច្នេះសូមទទួលទានដំឡូងជាមួយនឹងប្រេងល្ងប្រេងអូលីវឬក៏ផ្លែបឺរក៏បាន